ជំរាបសួរបងប្អូនប្រជាពលរដ្ឋជនរួមចិត្តទាំងអស់គ្នាពួកយើងជាសិស្សនិស្សិតដែលកំពុងសិក្សានៅទីក្រុងខ្វាងចូវខេត្តខ្វាងតុងនៃសាធារណរដ្ឋប្រជាមានិតចិនពួកយើងសូមជំរុញនិងលើកទឹកចិត្តទៅដល់ប្រជាពលរដ្ឋដែលគ្រប់អាយុនិងមានឈ្មោះជាផ្លូវការនៅក្នុងបញ្ជីកូនចូលមកដើម្បីបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៃមេតិការទី7ឲ្យបានគ្រប់គ្រប់គ្នាថ្ងៃអាទិត្យទី28ខែកក្កដាឆ្នាំ2023ខាងមុខនេះតាមបៃអនុវត្តសិទ្ធិនិងជាកាតព្វកិច្ចរបស់ខ្លួនព្រមទាំងចូលរួមអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅក្នុងប្រទេសជាតិកម្ពុជាសូមលោកតាលោកយាយអ៊ំពូមីងបងប្អូននិងជុំនឹងជាតិទាំងអស់គ្នាចូលរួមទៅបោះឆ្នោតបៃអខានហើយសូមអរគុណ